អាយយ៉ាងហ្វាម៉ាខំបូនគឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាអតីតអ្នកប្រដាល់គុនខ្មែរឡៅសំណាងបាទគាត់ឈ្មោះឡៅសំណាងត្រូវក្មេងស្ទាវ10អ្នកព្រួតវាយបណ្ដាលឲ្យបាក់កូនដៃនិងប៉ោងមុខបាទដល់គ្រូក្បាច់គុនហើយនៅវាយចាញ់ក្មេងទៀតមួយទល់10មួយទល់10អូយ៉ាក្បាច់គុនក្បាច់គុនគេឲ្យរៀនមួយទៅ8ចាលើ2ខ្ញុំលឺសូថាក្បាច់គុនអាក្បាច់ទ្វា8អត់ព្រមយកមកប្រើប្រើអស់ហើយ8ប៉ះ2ទៅហ្នឹងដល់លើ2ហ្នឹងទុំមិនឈ្នះអញ្ចឹងអា2ព្រម9ខ្ញុំទៅផងខ្ញុំវាយអា2ហ្នឹងហ្នឹងហើយអញ្ចឹងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង11យប់ថ្ងៃទី3ខែមិនិនាឆ្នាំ2019បាទគឺថាអតីតអ្នកប្រដាល់គុនខ្មែរឈ្មោះឡៅសំណាងបានជួបគ្រោះថ្នាក់ចរាចរណ៍បាទរហូតផ្ទុះអំពើហិង្សាត្រូវក្មេងស្ទាវមួយក្រុមមានគ្នា10នាក់ព្រួតវាយបណ្ដាលឲ្យលោករបួសបាក់ដៃបាក់កូនដៃនិងប៉ោមុខហើយទ្រាំខ្លួនផ្អើលទាំងយប់នៅផ្សារទំនើបអ៊ីអនមួយបាទស្ថិតនៅក្នុងសង្កាត់ទលេបស័កខណ្ឌចំការមនរាជភូមិពេញប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុលោកឡៅសំណាងគាត់បានធ្វើដំណើរដោយរថយន្តបត់ចូលផ្លូវម្ដុំនោះស្រាប់តែម៉ូតូក្មេងស្ទាវបានបុករថយន្តរបស់លោកបន្ទាប់មកលោកក៏បានចុះទៅសួរនាំហើយស្រាប់តែក្រុមក្មេងស្ទាវបានប្រគៀគៀកោគ្នាបាទហៅគ្នាគ្នាមកមានម៉ូតូ5 6គ្រឿងមកដល់ហើយក៏បានឆ្លោះប្រកែកឈានទៅដល់ផ្ទះអំពើហឹង្សាបាទក្រោយពេលកើតហេតុសមត្ថកិច្ចបានទៅដល់ហើយក៏បានឃាត់ខ្លួនក្រុមក្មេងស្ទាវបាន4នាក់ហើយបានអញ្ជើញលោកអ្នកបណ្ដាលនឹងទៅប៉ោះដើម្បីដាក់ពាក្យបណ្ដឹងឲ្យសួរនាំនិងសម្របសម្រួលបាទអញ្ចឹងរឿងនេះគឺថាលោកឡៅសំណាងហ្នឹងគាត់អត់មានបំណងអាក្រក់ឲ្យទេតែថាក្មេងមកបុកគូឡានគាត់ហើយគាត់ក៏ចុះទៅដើម្បីសួរនាំប៉ុន្តែក្រុមក្មេងហ្នឹងគាត់ប្រហែលជាគាត់អាងគ្នាគាត់ច្រើនបាទហើយលោកខាងនេះក៏គាត់ថាអីអញគ្រូក្បាច់គុណមួយដែរហើយដល់ទៅអញ្ចឹងអាក្រក់ទៅចង់ដឹងវាយស្អាមមានស្អីមួយទល់10ធំបាទអាប៉ុត8ក្បាច់របស់គាត់អាចទប់ទល់បានតែលើសអា2នោះអា2នោះវាយបាទទប់បានតែ8បាទអញ្ចឹងយើងមិនមែនចង់និយាយថាដូចដងបញ្ចុះបសោកអ្នកណាម្នាក់ទេគាត់យើងចង់និយាយថាក្មេងបាទដែលចាប់ដើរយប់ចាប់ពីម៉ោងកណ្ដាលអាធ្រាត្រទៅហ្នឹងចង់និយាយថាដើរលេងទេណាសំទោសមិនមែននិយាយជាងទូទៅទេគឺដើរលេងកំសាន្តសប្បាយនោះគឺសិតតែសបោទៅដល់ក្មេងពីលបាទមានពីបាទគឺជាមនុស្សដែលគ្មានការងារធ្វើឪពុកម្ដាយអប់រំមិនបានបាទដើរចោលផ្ទះដើរដេកផ្ទះសំណាក់គ្រប់ទីកន្លែងបាទហើយក្នុងនោះដើរកោបាទគេហៅថាដើរកោគ្រប់ទីកន្លែងគ្មានខ្វល់ខ្វាយជាមួយអ្នកណាទេគឺគាត់ថាគាត់សុបាយណាស់បាទប្រទេសកម្ពុជាយើងសុបាយអញ្ចឹងយើងត្រូវដឹងហើយបាទសិទ្ធិសេរីភាពក្នុងការដើរហើយយប់ពលប់24ម៉ោងលើ24ម៉ោងបាទมันមិនដូចពួកបាទពួកនៅបារាំងសេះបាទនៅអាមេរិកកាំងមួយចំនួនដែលងឹតងងល់អ្នកខ្លះមិនដែលបានមកលេងស្រុកម្ដងបាទខំនិយាយថាអូគ្មានសេរីភាពទេគ្មានអីសិទ្ធិមនុស្សទេរាល់ថ្ងៃហ្នឹងបាទដើរទៅណាក៏អត់បានដែរបាទឃើញស្រាប់ហើយឥឡូវហ្នឹងវាយកីឡាករហ្នឹងបែងមុខបែងមាត់បាទសេរីភាពមកទៀតបាទ